រាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំនាំមកនៅចំណេះដឹងមួយដែលនិយាយអំពីទម្លាប់យើងដឹងហើយថាមនុស្សម្នាក់ៗតែងតែមានទម្លាប់រៀងៗខ្លួនមិនថាទម្លាប់ល្អឬអាក្រក់នោះទេគឺដឹងតែមានជៀសមិនផុតឡើយមានមនុស្សមួយចំនួនគាត់មានទម្លាប់ល្អឧស្សាហ៍ព្យាយាមក្នុងការងារមិនខ្ជិលច្រអូសមិនទម្រន់នឹងការងារនិងមិនចេះត្អូញត្អែជួបការលំបាកនឹងការងារលំបាកឬក៏បញ្ហាអ្វីមួយឡើយប៉ុន្តែក៏មានមនុស្សមួយចំនួនតូចខ្លះដែរដែលតែងតែមានទម្លាប់មិនល្អខ្ជិលច្រអូសនឹងការងារផ្សេងផ្សេងឬប្រទមច្រើនពេលធ្វើការងារគ្មានចិត្តអំណត់ទេជួបការលំបាកក៏រត់ចោលការងារទៅធ្វើការងារផ្សេងទៀតតពីមួយទៅមួយបើធ្វើបែបនេះគ្មានចិត្តអំណត់បែបនេះទោះបីមួយជីវិតក៏គ្មានសង្ឃឹមថានឹងមានថ្ងៃជោគជ័យដូចគេដែរបើចង់ជោគជ័យបានកាន់តែលឿនត្រូវតែឆាប់ផ្លាស់ប្ដូរទម្លាប់អាក្រក់ទាំងនេះចេញឲ្យអស់ពេលផ្លាស់ប្ដូរចេញរួចហើយអ្នកនឹងមានពេលវេលាច្រើនដើម្បីធ្វើការងារនិងមានការពេញចិត្តនឹងការងារលែងចង់ខ្ជិលច្រអូសទៀតហើយចង់ធ្វើការងារឲ្យបានលឿនចង់សម្រេចការងាររហ័សទាន់ចិត្តភ្លាមភ្លាមនិងថែមទាំងអាចជោគជ័យឆាប់ទៀតផងកិច្ចការនីមួយៗវាមិនមែនលំបាកខ្លាំងណាស់ណាទេប៉ុន្តែទម្លាប់អាក្រក់យឺតយ៉ាវខ្ជិលច្រអូសមិនចង់ធ្វើការងារនិងគំនិតអវិជ្ជមានទាំងអស់នេះហើយគឺសុទ្ធតែជាឧបសគ្គចម្លងមនុស្សមិនឲ្យទទួលបានជោគជ័យឡើយដូច្នេះមនុស្សគួរតែកាត់ក្រវែងចោលឲ្យអស់នៅភាពខ្ជិលច្រអូសទំយើងអាងនេះអាងនោះអាងពឹងគេឲ្យជួយនិងមានទម្លាប់អាក្រក់មួយទៀតគឺភាពយឺតយ៉ាវក្នុងការងារការងារមិនពេញចិត្តមិនពេញថ្លើមជាដើមកត្តាទាំងនេះហើយដែលជាឧបសគ្គធំសម្រាប់មនុស្សម្នាក់ៗមិនអាចជោគជ័យបានដូចអ្នកដទៃនោះទេដូច្នេះប្រសិនបើអាចកាត់បន្ថយបានគួរតែកាត់បន្ថយខ្លះនិងឈប់គ្រប់សកម្មភាពដែលខ្ជិលចោលឲ្យអស់ទើបមានឱកាសល្អដើម្បីជោគជ័យក្នុងជីវិតយើងត្រូវដឹងថាការផ្លាស់ប្ដូរទម្លាប់អាក្រក់មកល្អវិញគឺជាវិធីល្អប្រសើរបំផុតសម្រាប់មនុស្សគ្រប់គ្នាដែលចង់ឃើញរស្មីជោគជ័យក្នុងជីវិតរបស់ខ្លួនបើសិនអ្នកមិនដឹងថាចំណុចណាដែលជាចំណុចអាក្រក់ឬខ្វះខាតទេចូលសួរដល់ខ្លួនឯងថាតើទម្លាប់ណាមួយដែលតែងតែញោមញីរំខានដល់ការងារយើងរំខានដល់អារម្មណ៍ល្អរបស់យើងធ្វើឲ្យការងាររបស់យើងរាំងស្ទះជាប្រចាំគឺទម្លាប់នោះហើយដែលជាទម្លាប់អាក្រក់មិនល្អរបស់យើងនោះបើសិនជាទម្លាប់ល្អវិញគឺទម្លាប់ដែលធ្វើឲ្យខ្លួនឯងនិងអ្នករស់នៅជុំវិញខ្លួនយើងសប្បាយចិត្តព្រោះយើងអាចជួយដល់ពួកគេបានច្រើនហើយការងាររបស់យើងគឺជាការងារដែលលឿនរហ័សនិងមានគុណភាពថែមទៀតផង។